យោងតាមឯកសាររបស់អង្គការសង្គមជំងឺមហារីកអាមេរិក American Cancer Society គឺជិត 20% ករណីមហារីកប្រូស្តេតបានត្រូវរកឃើញក្នុងឆ្នាំ2009ហើយកាលពីឆ្នាំ2008នៅអាមេរិកបុរសចំនួនជាង 28,000 នាក់បានស្លាប់ដោយសារមហារីកប្រូស្តេតនៅប្រទេសកម្ពុជាថ្មីបើមិនទាន់មានស្ថិតិផ្លូវការអំពីអ្នកមានជំងឺពាក់ព័ន្ធនឹងប្រូស្តេតក្តីក៏មានព័ត៌មានខ្លះថាមនុស្សចាស់មានកើតច្រើនករណីដែរអ្នកមានប្រូស្តេតរីកម្នាក់នៅក្រុងភ្នំពេញគឺលោកសឹមសារ៉ាត់អគ្គនាយករដ្ឋបាលនិងហិរញ្ញវត្ថុក្រសួងវប្បធម៌ទើបចូលនិវត្តន៍អាយុ61ឆ្នាំដែលបានដឹងថាខ្លួនមានបញ្ហានេះកាលពីលោកមានអាយុ53ឆ្នាំមានប្រសាសន៍ថាគាត់ថាឆ្នាំទៅបែរជាកំប្រើប្រយ័ត្នកំសែគឺបាក់ចង់តែអាមនុស្សមនុស្សដឹងផងមើលចាស់ចាស់កើតច្រើនណាស់ឥឡូវម៉ែទៅនឹងក៏នេះអានឹងដែរឥឡូវនោះព្រមតែប្រូស្តេតមាននៅតែមនុស្សប្រុសទេស្ត្រីមិនមានឡើយក៏ដូចជាស្ត្រីមានស្បូនដែលបរោះគ្មាននោះដែរអ្វីទៅដែលហៅថាប្រូស្តេតឯកសាររបស់មជ្ឈមណ្ឌលត្រួតពិនិត្យនិងបង្ការជំងឺអាមេរិក CDC បានឲ្យដឹងថាប្រូស្តេតគឺជាផ្នែកមួយនៃប្រព័ន្ធបន្តពូជរបស់បរោះគឺរួមមានអង្គជាតិឬលិង Penis Prostate និងពងស្វាស Testicle ប្រូស្តេតគឺជាក្រពេញមួយដែលស្ថិតនៅជុំវិញបំពង់បង្ហួនោមវាស្ថិតនៅខាងក្រោមផ្លោកនោមហើយនឹងនៅចំពីមុខចុងពោះវៀនធំលោកវិជ្ជបណ្ឌិតឆាយប៊ុនហូនៅក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកបានបង្ហាញជូននៅទីតាំងរបស់ប្រូស្តេតក្នុងខ្លួនបុរសប្រូស្តាតនឹងប្រូស្តេតនឹងនៅកន្លែងណាបាទកន្លែងវាគឺនៅខាងក្រោមផ្លោកនោមនៅផ្លូវចេញពីផ្លោកនោមតែម្ដងបាទនៅខាង outlet គឺកន្លែងណាដែលទ្វារចេញទឹកនោមពីផ្លោកនោមគឺប្រូស្តាតនៅកន្លែងហ្នឹងឯងដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹងហើយរឿងរបស់វានឹងគឺទីធៀបនឹងផ្លែឈើនៅស្រុកខ្មែរជាងថារឿងនេះដូចជាផ្លែស្លាបបើរឿងនេះថារឿងដូចខូនអញ្ចឹងគឺមានបេសវាមានបាតវាហើយនឹងកំពូលវាបាទប៉ិនផ្លែស្លាបទៅប៉ិននឹងឯងបាទហើយសំខាន់បំផុតប្រសាទនឹងចេញមកពីខាងក្រៅផ្លោកនោមហើយមករុំពាត់ផ្នែកទី1នៃយូរ៉េត្រាសបង្ហូរនោមបង្ហូរនោមចេញពីទី1គឺកន្លែងដែលប្រសាទនឹងរុំជាប់ហើយទី2ប្រហោងនោមនោះឯងគឺជាប់នឹងលឹកយើងនឹងគឺចែកជាទី2ក្នុងពេលដែលបរោះកាន់តែមានអាយុកាន់តែច្រើនប្រូស្តេតក៏កាន់តែរីកទំហំរបស់ខ្លួនកាន់តែធំដែរបញ្ហានេះបង្កឲ្យបំពង់បង្ហួរនោមកាន់តែរួមតូចដែលបណ្ដាលឲ្យការហូរទឹកនោមកាន់តែថយចុះវិទ្យាសាស្ត្រពេទ្យបានបែងចែកប្រូស្តេតជាផ្នែកសំខាន់សំខាន់ហើយមានទំនាក់ទំនងនឹងសាច់ដុំផងដែរគេចែកដូចខួរក្បាលហ្នឹងចែកជាផ្នែកតែម្ដុំហើយលោបគឺមានខាងមុខមានខាងក្រោយជាងធាង2ហើយនឹងផ្នែកកណ្ដាលសំខាន់នៅក្នុងកន្លែងប្រសាទនៅនេះគឺតកតងនឹងរបស់សំខាន់ទៀតជុំវិញវាទី1គឺខ្សែបញ្ចេញតកាមចេញស្ពើមគឺចេញពីខ្ពងមកឬទៅខ្សែវាហៅ vas deferens ខ្ពងនេះ2ទៅ2ខាងមានខ្សែនៅមកពេលដែលខ្ពងយើងបកើតស្ពើមហើយរួចទៅនាំមកតាមខ្សែនោះហៅថា vas deferens បាទនាំមកទៅ2ខាងរួចទៅមុននឹងចូលមកក្នុងប្រសាទកាច់ចូលមិញហ្នឹងឯង vas deferens រីកអត់ទាន់ចូលទេថា ampullae កន្លែងនឹងឯងគឺកន្លែងភ្ជាប់គ្នានឹងទយោមួយទៀតហៅថា seminal vesicle គឺកន្លែងសម្រាប់បញ្ចេញសេមិនគឺតកម្ម seminal vesicle នោះគឺវាកាញ់ច្រើនគឺថាខ្សែដែលជាតកម្មមកភ្ជាប់គ្នានៅមុនពេលចូលមកក្នុងប្រសាទពេលវាចូលជាមួយហើយបានចូលមកក្នុងប្រសាទចូលចំពាក់កណ្ដាលអានឹងទី1ទី2គឺប្រសាទកន្លែងកណ្ដាលហ្នឹងឯងមានតកម្មច្រើនមែនទែនហើយហូរចូលមកវាមានផ្លូវចូលមកនៅក្នុងទយោនោមផ្នែកទី1ហ្នឹងហើយមកជួបគ្នាកន្លែងហ្នឹងឯងអានឹងសំខាន់សម្រាប់អីសំខាន់នៅពេលលេមនៅព្រឹកប្រពន្ធស្នេហាផ្លូវភេទហើយចេញទឹកមកទៅអស់ឆៃរបស់មកឆៃ ejaculation គាត់កម្មចេញមកបាទនៅពេលទឹកកម្មចេញមកគឺសាច់ដុំទាំងអស់ខាងក្រៅសាច់ដុំនៅជុំវិញទាំងអស់គាត់ប្រាក់មកតែម្ដងចេញមកតាមបង្ហូរនោមទៅចេញមកខាងក្រៅតើប្រូស្តេតមានមុខងារធ្វើអ្វីខ្លះលោកវិជ្ជបណ្ឌិត Robert Nadler ជំនាញផ្នែកមូត្រសាស្ត្រនៅមន្ទីរពេទ្យ
Northwestern Memorial America មាន ប្រសាសន៍ ថា Prostate មាន មុខ ងារ តូច មួយ ក្នុង ការ គ្រប់ គ្រង ការ បត់ ជើង តូច ឬ ការ បញ្ចេញ ទឹក នោម ថ្មី បើ សន្ទះ បិទ បើក Sphincter រវាង ផ្លោក នោម និង បង្គួរ នោម មាន សារៈ សំខាន់ ខ្លាំង ក្នុង ការ គ្រប់ គ្រង ទឹក នោម ជាង Prostate នោះ ក្តី តែ តួ នាទី សំខាន់ របស់ Prostate គឺ រក្សា ទុក និង ផលិត កាម លោក ថា Prostate ក៏ជួយដល់ ការ បញ្ចេញ ទឹក កាម ជួយឲ្យ ទឹក កាម ខាប់ នៅពេល ចេញ មក ក្រៅ លោក វេជ្ជបណ្ឌិត ឆាយ បនហោ ការងារ របស់ ប្រូស្តាត គឺ សម្រាប់ ស្អី សំខាន់ បំផុត គឺ រឿង បញ្ចេញ ទឹក កាម ទឹក តែ ច្រើន មែន ទេ នៅ ក្នុង ទឹក កាម យើង គឺ អា ទឹក មក ពី ប្រូស្តេត មិន មែន មក ពី អាសេមីណល ទេ គឺ មក ពី ប្រូស្តេត គឺ ទឹក ច្រើន ណាស់ ច្រើន ជាង គេ ប៉ុន្តែ ទឹក នឹង គឺ មាន ជាតិ ស្ករ ហើយ ជាតិ អាមាញ់ រាល់ លោក វេជ្ជបណ្ឌិត Robert Nadler មាន ប្រសាសន៍ ថា ខណៈ ដែល អាយុ កាន់ តែ ច្រើន គឺ បរោះ កាន់តែពិបាក បត់ ជើង តូច ដែរ ហើយ នៅ សហរដ្ឋ អាមេរិក មាន បរោះ ប្រមាណ ម្នាក់ ក្នុង ចំណោម 6 នាក់ អាច នឹង ឈាន ទៅ កើត មហារីក ប្រូស្តេត តើ ជំងឺ ទាក់ទង នឹង ប្រូស្តេត មាន មូល ហេតុ មក ពី អ្វី លោក វេជ្ជបណ្ឌិត Robert Gutzenberg នាយក ការ ស្រាវ ជ្រាវ នៅ វិទ្យា ស្ថាន មូត្រសាស្ត្រ Brady សាកល វិទ្យាល័យ Johns Hopkins មាន ប្រសាសន៍ ថា គេ មិន ដឹង ពី មូល ហេតុ ពិត នៃ ប្រូស្តេត រីក ឬ ក៏ មហារីក ប្រូស្តេត នោះ ទេ ប៉ុន្តែ ដឹង ថា ហាក់ ដូច ជា ផល ប៉ះ ពាល់ មួយ យ៉ាង នៃ កំណើន អាយុ របស់ បុរស មជ្ឈមណ្ឌល ត្រួត ពិនិត្យ និង បង្ការ ជំងឺ អាមេរិក CDC បាន ដឹង ថា ករណី ប៉ះ ពាល់ ដល់ ប្រូស្តេត គឺ រលាក ប្រូស្តេត prostatitis prostate rig enlarged prostate ឬ benign prostatic hyperplasia BPH ហើយនឹង មហារីក prostate prostate cancer ខ្ញុំ ឃឹម សារង វិទ្យុ អាស៊ី សេរី Washington ឯកសារ របស់ website metronic.com បាន លើក ឡើង ថា ករណី prostate rig មិន គំរាម ដល់ ជីវិត ទេ ក៏ ប៉ុន្តែ ច្បាស់ ណាស់ ថា រោគ សញ្ញា របស់ វា គឺ អាច រំខាន ឆា ឆៅ ដល់ ការ រស់ នៅ ប្រចាំ ថ្ងៃ prostate rig គឺ មាន ការ ប៉ះ ពាល់ ទៅ ដល់ បំពង់ បង្គួរ នោម និង ផ្លោក នោម ហើយ គេ អាច ព្យាបាល បាន ជា តាម វិធី ដូច ជា កាំរស្មី X ក្នុង ចំណោម វិធី ព្យាបាល នានា លោក វេជ្ជបណ្ឌិត ឆាយ បនហោ នៅ ក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក បាន មាន ប្រសាសន៍ ថា prostate rig គឺ មិន មែន ជា មហារីក prostate នោះ ទេ prostate rig គឺ វា អាច កម្រិត បរិមាណ ទឹក នោម ដែល ហូរ ចេញ ពី ផ្លោក នោម បង្ក ឲ្យ ការ បត់ ជើង តូច មិន បាន ស្រួល prostate rig ធំ ទៅ ចោត ជា បញ្ហា 2 សំខាន់ មាន ធំ ធំ គឺ ទី 1 គឺ ធ្វើ ឲ្យ ស្ទះ ពេល ដែល រីក រីក ទៅ វា ព្រោះ ទឹក ខ្ញុំ និយាយ មិញ អា ផ្នែក ទី 1 នៃ អា ហូរ ទឹក នោម ផ្នែក ទី 1 គឺ prostate នៅ កន្លែង ណា ដល់ ពេល វា រីក រីក ទៅ គឺ ចេះ តែ សង្កត់ រត់ នឹង ឯង រត់ នឹង ផោ ឲ្យ ទូ ទៅ ទូ ទៅ នឹង ឯង ដែល បញ្ហា ដូច ស្ទះ ចរាចរណ៍ អញ្ចឹង បាទ គឺ អត់ ខុស គ្នា ទេ បញ្ហា ទី 2 គឺ បញ្ហា រលាក ទី 1 ដែល ខ្ញុំ និយាយ គឺ obstruction ទី 2 គឺ irritation គឺ សញ្ញា មក ចំពោះ ជា អើក នឹង គឺ តាក់ទង នឹង បញ្ហា 2 ចម្បង នឹង ឯង បាទហើយខ្ញុំចង់និយាយទៀត prostate ដែល រីក គឺ បញ្ហា គឺ ខុស ពី cancer បើយើង ស្ទាប យើង ប៉ះ នេះ គឺ ខុស គ្នា prostate ដែល រីក គឺ វា main ពាក្យ អង់គ្លេស ថា firm ពាក្យ ដូច ជា កសុខ កង់ ខាង ក្នុង ដែល សពទៅ តាំង ទៅ យើង ចុច ទៅ វា main cancer គឺ រឹង ហ្មង រឹង ដូច ថ្ម គឺ ខុស គ្នា លក្ខណៈ នឹង ឯង បាទ អំពី មូល ហេតុ ឯកសារ ខាង លើ បាន ឲ្យ ដឹង ថា prostate កាប់ រីក ដំបូង ឡើង គឺ នៅ ពេល បរោះ ពេញ វ័យ ហើយ ម្ដង ទៀត គឺ នៅ វ័យ ប្រមាណ 25 ឆ្នាំលោកវេជ្ជបណ្ឌិតឆាយប៊ុនហោបានមានប្រសាសន៍ថាបញ្ហា prostate rig ជាបញ្ហាដែលមនុស្សប្រុសពិបាកនឹងជៀសផុតរឿង prostate ដែលវាធំលេខធំទៅនេះខ្ញុំថាមនុស្សប្រុសទាំងអស់នឹងសឹងតែគិតមិនរួចគឺបញ្ហារបស់មនុស្សប្រុសដែលខ្ញុំធ្វើគូពេទ្យសុខភ័យគឺខ្ញុំព្យាបាលច្រើនណាស់បាទមនុស្សហើយ prostate ដែលរីកនឹងគឺមកពីអាយុបាទអាយុកាន់តែច្រើនទៅគឺ prostate ចាប់រីកទៅហើយពីប្រសាគឺចាប់ពីមនុស្សប្រុសដែលអាយុ50ទៅបាទគឺចាប់រីងទីដងហើយទាំងអស់គ្នាទាំងខ្ញុំទាំងអ្នកដទៃទៀតគឺថាសឹងតែគិតមិនរួចទេដល់ពេលយើងយកខាងច្រាប់ទៅជាពិសេសចាប់ពីអាយុ90ទៅបាទបញ្ហាដែលថាគាត់ស្ដាប់នឹងវារីកធំទៅរីកធំទៅប្រកាសជាបញ្ហាច្រើនសម្រាប់សុខភាពសម្រាប់មនុស្សប្រុសតើអាចមានបញ្ហាទាក់ទងនឹងតំណពូជដែរទេ risk factor កត្តាដែលអាចប្រកាសជាបញ្ហាគឺសំខាន់បំផុតប្រុសស្ដាប់នៃរីកនឹងគឺទាក់ទងនឹងពូជបាទសំខាន់ណាស់ពូជជាមិតិនៃកម្មសំខាន់ណាស់ដូច្នេះហើយបើមានបងប្អូនដែលមានបញ្ហាឪពុកមានបញ្ហាណោមមួយពិបាកឬក៏ដឹងថាមានបញ្ហាប្រសាទរីកហើយគឺ
ือบริษัทจีโกนใจแต่มีปัญหาจะโตหนึ่งปัญหาหนึ่งไอ้ฉับเราคือไปเปลี่ยนบาปิดตัวทางจะโตหนึ่งปูนสำคัญมามาปีจะโตหนึ่งชิดซาได้มาจิ้มจุดคลาโกชิ้นจานเตยจิ้มจุดคลาโกอัศมีปัญหาเตยบาหนึ่งก็ตามเป็นปีจุดจานดีเยอะมันเสริมมีปัญหาหนึ่งจานโดยจุดจิตแอฟริกาที่เยอะเลยเรื่องไอ้มันจะโตงจังบาเรื่องปูจ้ะเรื่องปูซามบาจะโตถึงกลายเป็นอะไรโตจะไม่หาจะโตไอ้จานจำพวกโรคสัญญาวิ่งអ្នកមានបញ្ហាប្រូស្តេតរីកម្នាក់នៅក្រុងភ្នំពេញគឺលោកសឹមសារៈអគ្គនាយករដ្ឋបាលនិងហិរញ្ញវត្ថុក្រសួងវប្បធម៌ទើបចូលនិវត្តន៍អាយុ61ឆ្នាំមានប្រសាសន៍អំពីខ្លួនលោកផ្ទាល់ថាឆ្នាំ2001ទៅតូក្យូហើយជួងដោពេលទៅគឺគាត់បានចូលបាត់ជើងតូចដល់ពេលចូលបាត់ជើងតូចតែអាចស្ទូងមកម៉ោងលើកទី1ហ្នឹងដល់បាត់ចេញអូទៅញ៉ាំចេញមកបានណាត់ដល់ទៀតទៅឲ្យប៉ែតមើលគឺធ្វើអេកូទៅគឺឃើញហ៎មានអាហ្នឹងដល់កាទីកាទៅមានហ្នឹងគង់ប្រមាណហ្នឹងឲ្យគង់តាមពុតនេះមិនដាច់ចឹងអាបាច់ហ្នឹងហើយទៅតែទុកណាគឺសុំវាសុំវាទៅហើយឯងអន្តហ៊ានខ្លាចឬពូទៅវាហ្នឹងខ្លាចហ៎មកឃើញមកទៅប្រហែលខ្លាចនៅសុខប្រាំងហ្នឹងក៏ជាទំនួលប៉ែតទៅប្រាំងទៅតែប្រាំគេហើយស្ដាំអីទៅវាថាកម្ពះហើយឆ្នាំទៅយើងលេទៅបានបាត់ជើងឈួលរហូតដល់10ឆ្នាំហ្នឹងសំខាន់លេទៅបាក់ខានលេទៅបាក់ដល់លេទៅបាក់ឆ្នាំអីសាក់ត្រាល់ហ្នឹងណាជុំវិញរោគសញ្ញានេះដែរលោកវិជ្ជាបណ្ឌិតឆៃប៊ុនហូមានប្រសាសន៍ថាសញ្ញាដែលតកតងនឹងស្ទះចរាចរណ៍ស្ទះផ្លូវដែលទឹកហូរម្រងងោមហើយនឹងធ្វើឲ្យរលាកហ្នឹងគឺមានដូចខ្លះគឺទៅត្រុសចោះទីមួយគឺបញ្ហាដែលយើងទួតតែជំងឺទៅជំងឺរៀបរាប់ប្រាប់យើងហើយគឺថាលោកគ្រូពេទ្យខ្ញុំប្រឹងនោមប្រឹងបានចេញបានអានឹងគឺទី1ទី2នោមហើយច្រើនទៀតនោមហើយប្រឹងហើយអត់អស់ទៀតមកនៅសល់ចេះតែនៅសល់ហើយទឹកនោមចេញមកឆ្មាអត់មានដូចក្មេងទេតែយើងដូចក្មេងដូចគ្នាអាយុ20 30ឯងស្មាត់ទៅក៏ទៅចូលបន្ទប់ទឹកគឺឆោមកនោមអានឹងឯងអត់អីទេអានេះនោមឆ្មាតិចអានឹងឯងក៏មកពីរុនទៅតូចហើយមួយទៀតឈោនោមនោមឯងចេញតិចឈប់ឈោប្រឹងនោមច្បាច់ទៀតមកនោមទៀតមកយូរត្រង់ចេញហើយរឿងមួយទៀតគឺកានោមតាន់បាននេះបាត់ទៅនោមទៀតហើយនោមតាន់បានមួយម៉ោងមិនថោះពីរម៉ោងបោះតាត់ទៅនោមទៀតហើយតិចហើយមួយទៀតគឺនៅពេលយប់គឺតិចនោមតិចងើបតិចទៅអាមុនចូលទៅដេកនោមហើយឬទៅនោមគេទៅពីនោមទៅនោមឡើងទុនខ្លួនហើយទៅងើបឡើងចាំ20 30ដងមួយយប់អត់ពីសញ្ញាអនឯងដែរមិនខាញ់ថាមនុស្សនឹងមានតិចហើយថ្ងៃយប់យើងមិនហត់សំខាន់ហើយចំពោះអ្នកមានករណី prostate រីកហើយតើមានន័យថាអ្នកនោះមានកើតមហារីក prostate ឬទេលោកវិជ្ជបណ្ឌិត Robert Nadler ជំនាញផ្នែកមូត្រសាស្ត្រនៅមន្ទីរពេទ្យ Northwestern Memorial អាមេរិកមានប្រសាសន៍ថាAs the prostate enlarges, គឺទៅគណៈដែល prostate រីកបរោះចាប់ផ្ដើមលេចចេញនៅរោគសញ្ញាដូចជារាំងស្ទះអាក្រហាយក្រហាយនៅពេលបត់ជើងតូចអ្វីបើមិនមែនគ្រប់តែបរោះដែលមាន prostate រីកសុទ្ធតែមានបញ្ហារាំងស្ទះអាក្នុងក្រហាយក្រហាយនៅពេលបត់ជើងតូចនោះក្តីក៏ប៉ុន្តែចំពោះបរោះភាគច្រើនសញ្ញាទាំងអស់ខាងលើនេះហើយគឺជាសញ្ញាសំខាន់នៃ prostate រីកហើយសញ្ញាទាំងអស់នោះក៏អាចបង្កទៅជាមហារីក prostate ផងដែរប៉ុន្តែគេសង្កេតឃើញថាសញ្ញាទាំងអស់នោះភាគច្រើនកើតឡើងជាពិសេសចំពោះអ្នកដែលមាន prostate រីកសូមរំលឹកថា prostate គឺជាក្រពេញមួយដែលស្ថិតនៅជុំវិញបំពង់បង្ហួរនោមវាស្ថិតនៅខាងក្រោមប្លង់នោមហើយនឹងនៅចំពីមុខចុងពោះវៀនធំរបស់បរិសុទ្ធខ្ញុំឃឹមសារ៉ងវិទ្យុអាស៊ីសេរី Washington ដោយលោកអ្នកនាងជ្រាបមកហើយថាបរិសុទ្ធដែលមាន prostate រីកធំគឺបង្កឲ្យពិបាកបត់ជើងតូចណាស់ដោយសារបំពង់បង្ហួរនោមរួមតូចហើយវាចាំបន្តិចមានប្រសាសន៍ថាដើម្បីកំណត់ថា prostate រីកធំមិនមែនសំគាល់តែទៅលើការពិបាកបត់ជើងតូចតែមួយមុខប៉ុណ្ណោះទេគឺគេត្រូវតែធ្វើតេស្តតាមវិធី2យ៉ាងគឺការធ្វើតេស្តឈាមដោយពិនិត្យមើលហៅថា prostate specific antigen PSA exam និងធ្វើ digital rectal exam DRE អង្គការសង្គមជំងឺមហារីកអាមេរិក American Cancer Society បានលើកឡើងថាចំពោះ DRE គឺវិជ្ជាមណ្ឌលអាចស្ទាបដឹងថាតើ prostate រីកធំប៉ុណ្ណាឬក៏រកមើលថាតើក្រពេញ prostate
មានភាពមិនប្រក្រតីយ៉ាងណាជាទូទៅគឺគេធ្វើដូចជាទៅលើបុរសអាយុ50ឆ្នាំឬចាស់ជាងនេះហើយដែលគ្មានប្រវត្តិគ្រួសារធ្លាប់កើតមហារីកប្រូស្តេតឬប្រូស្តេតរីកធំលោកវេជ្ជបណ្ឌិតឆៃប៊ុនហូនៅក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកមានប្រសាសន៍ថាខ្ញុំចង់និយាយពីការពិនិត្យមកឥឡូវយើងអត់ដឹងពីការស្មានទេណាថាជំងឺនឹងកើតដែរការដែលពិនិត្យសំខាន់បំផុតគឺបញ្ហាគេហៅថា Digital Rectal Exam នេះគឺសំខាន់ប្រូស្តេតរីកគឺវាណែនវារីកវាណែនហើយយើងចុចតិចវាអត់រឹងដូចថ្មអីបាទប៉ុន្តែការពិនិត្យនេះគឺទៅបញ្ជាក់ទេទៅធ្វើមិនបាត់តែមិនជំរាបទេបាទប៉ុន្តែអានឹងឯងគឺធ្វើយើងដឹងអានឹងគឺលោកតាមរុនគូតអញ្ចឹងបាទអានឹងឯងគឺលេខ1ឯងអបជីទីសាយស្គៀបទៅគឺដឹងហ្មងបាទប៉ុន្តែតែជំរាបដែរយ៉ាងម៉េចអីមិនស្ទើរតែបញ្ជាក់ទេអានឹងមិនជំរាបទេបាទអានឹងគឺសំខាន់ណាស់បាទចំពោះការធ្វើតេស្តឈាមដោយពិនិត្យមើល PSA វាជាមន្តឯកទេសមានប្រសាសន៍ថាគណិតកាលតែងតែមានបរិមាណ PSA តិចតួចលេចចូលទៅក្នុងសរសៃឈាមក៏ប៉ុន្តែតើបរិមាណប៉ុណ្ណាដែលគេរកឃើញនៅក្នុងឈាមហើយដែលគេកំណត់ថាអាចមានគ្រោះថ្នាក់ prostate រីកធំឬក៏មហារីក prostate លោកវិជ្ជាមន្តឆៃប៊ុនហូបានឲ្យដឹងដូចនេះមួយទៀតបើឈាមគឺអាចឃើញឡើងដែរឡើងខ្លះដែរចៃថា PSA ណា prostate specific antigen ឡើងដែរឡើងខ្លះដែរនៅពេលនេះយើងច្បាស់ចិត្តមនុស្សមិនស្កើដែរប្រសាទនឹងរីកហើយចាប់ព្យាបាលបាទលោកវិជ្ជាមន្តសៃមុនហូលឯកទេសមូត្រសាស្ត្រប្រធានផ្នែកមូតវិទ្យានៅមហាវិទ្យាល័យពេទ្យ Mount Sinai នៅបរិយា New York មានប្រសាសន៍នៅក្នុងឯកសារ Bob Medicine ថាចំពោះបរិសសំខាន់ត្រូវយល់ថាពិនិត្យ PSA មិនកំណត់ថាមានមហារីកនោះទេវាគ្រាន់តែប្រាប់អ្នកថាតើភាពគ្រោះថ្នាក់កើតឡើងឬទេតែប៉ុណ្ណោះលោកបន្តថាមានករណីបរិសខ្លះមានមហារីក Prostate រីកលឿនណាស់តែកម្រិត PSA នៅធម្មតាក៏ដូចគ្នានេះដែរមានបរិសខ្លះមានកម្រិត PSA កើនឡើងប៉ុន្តែគ្មានហារីឡើយហើយឥឡូវនេះគ្មាននរណាប្រកាសឡើយថាតើមូលហេតុអ្វីនោះហើយនេះហើយបានជាដើម្បីជួយដល់ការកំណត់អំពីគ្រោះថ្នាក់នេះវិជ្ជាបណ្ឌិតច្រើនតែធ្វើ DRE ក្នុងវិធីនេះវិជ្ជាបណ្ឌិតរកមើលភាពសមបមាណឬ symmetry ភាពរឹងនិងទំហំរបស់ prostate បន្ទាប់ពីកំណត់ធាតុពិតនៃជំងឺហើយនោះទើបឈានដល់ការព្យាបាល prostate រីកធំព្យាបាលមាន2នៅកន្លែងខ្ញុំយើងមានប្រើឆ្នាំហ្នឹងតែ2ជាសំខាន់ទី1គឺឆ្នាំពេទ្យយើងហ្នឹងទី2គឺឆ្នាំដែលផ្សំពីដើមឈើស្លឹកឈើឬឈើនេះឬសុខខ្មែរយើងសម្បូរពីអង់គ្លេសហៅថា phytotherapy គឺផ្លិនថេរ៉ាពីគឺយកដើមឈើហ្នឹងសម្បកឈើស្លឹកឈើឬឈើលំអងផ្កាគេអង្គយកមកផ្សំជាឆ្នាំគឺគេប្រើនៅយុរ៉ុបហ្នឹងប្រើនៅសាធារណៈក៏ប្រើដែរប៉ុន្តែសម្រាប់ប្រជាជនខ្មែរយើងមានបញ្ហាចំណាប់មើលថាស្លឹកឈើបន្លែចំណីអាហារណាដែលញ៉ាំហើយគួរទៅនោមមកធូរអាហ្នឹងចំណាប់មើលទុកគឺជួយយើងពួកយើងខ្វះឆ្នាំខ្វះមានឆ្នាំអីគួរជួយណាផ្លែឈើក៏ដោយដើមឈើក៏ដោយស្លឹកឈើក៏ដោយឫសឈើក៏ដោយផ្កាឈើឬមកអមផ្កាឬអស់ហ្នឹងឯងដែលយកមកធ្វើជាសម្លក៏ដោយឬធ្វើជាតែផឹកក៏ដោយនោមមកបានធូរដាក់មកនោមឈរហ្មងបាទប្រើអត់ទៅស្រួលហើយជាវិញ្ញាណរឿងញ៉ាំខ្លាញ់ញ៉ាំអីអីហ្នឹងគឺអត់ល្អទេតកតងនឹងរឿងធ្វើឲ្យអស់នឹងរីកអីហ្នឹងហើយហើយនឹងហារីកបាទបើនិយាយពីថាខ្ញុំឆ្លត់ឈ្មោះឆ្នាំសិតអីនោះសុខខ្មែរមកដឹងនេះឆ្នាំស្អងទៅចម្រៀងគឺឆ្នាំចិននឹងឆ្នាំចាំបាទផ្លូវសម្បត្តិនេះឆ្នាំព្រឹកឈើសបកឈើសុខខ្មែរយើងឈ្មោះវាពីឆ្នាំខ្លួនខុសគ្នាបាទអ្នកមានបញ្ហា prostate រីកធំម្នាក់នៅក្រុងភ្នំពេញគឺលោកសឹមសារៈអគ្គនាយករដ្ឋបាលនិងហិរញ្ញវត្ថុក្រសួងវប្បធម៌ទៅចូលនិវត្តន៍អាយុ61ឆ្នាំមានប្រសាសន៍អំពីខ្លួនលោកផ្ទាល់ដែលទទួលការព្យាបាល prostate រីកធំថាចឹងហើយនឹងចាប់ឃើញមកឃើញអីណាបានទៅមើលទៅដល់តែថាអ៊ីចាក់ទៅជាទូងប្រហែលនេះតែជាខុសខ្លាយមានតែធំណាស់វាមកចិត្តរំលោភគេថាវាថាមកបាច់ទៅពី prostate នេះតែខ្វាយទៅវាវាហ្នឹងដល់ពេលហ្នឹងគាត់ថាវាអត់មានតែវាផងខ្លាយដែលមានធំចឹងធ្វើឲ្យព្រៃធ្វើតបាងកកបានមកវាវាទី3500ដែលគិតលុយទាំងនៅកណ្ដោទាំងដីស៊ីទៅទូង30000គឺអត់ទឹកព្រមអត់ដូចនឹងខ្វាយយើងដល់ពណ៌នោះគឺទឹកមានអបរិយថ្មីគឺធ្វើអាដាក់ទៅយោចូលទៅវាមានប្រដាប់គេវិលវាយសបាយអាវិលអត់នឹងយ៉ាងម៉េចនឹងសូកេថាបើនៅទៅ
nhưng không là khả năng tù hay tiếng đó. Thì tạc tù hay mới thì tạc năm tù lọt tạc cả đá cho tù khổ tổng nó bằng được ọt. Nhưng đúng là ai mới đọc rồi tới đó thì lại dương ai có tiền rằng nó mặt lại ai mới tù hay tí máu á. Trong phút sự thân phiếp sổ cập hiệp, bằng tốt việc ca vẹt cặp vĩnh nụ, lục xâm xả rác như bà xa thà. Là hạ đại tác, lưu tử nhạc mà kết thế. Mà kết lưng đọa xong chánh, hạt đá, đà hạt tràn hạt ấy còn đá, anh em ơi bạc hết. Và ca nôm nữa ngọt, ca nôm nôm là hô đá, đồ bốn vừa. Ồ, thì đà hủy hải nữa, thì miền lương đôi côn nến, đôi côn chay chứ mà. Và bật nôm về mà ăn đăng luôn, rồi mà là hốn nào về hủy hải nữa. À, cái đôi côn chay đặt không thôi, ai chung nôm chay nhá. Thì đó đầy khai nó. Đã xây đôi giày khai đại diệt, đã nâng đôi chư nốt về màu, cảm ơn ạp chư thì màu đó, ạp đặc đà là đầy khai nó, chứ màu, tục tục khảo, thì tư dù đá nâng lạ đá, và lấy to mặt đá. Xôm rùm lực thà, prostate cư chìa cọp bình mùi, đại thất nơi chung bình bằng phung bằng hua nôm, việc thất nơi khăn cọp phạo nôm, hay nâng nơi trong phì mộc, trong phù viện thống, rồi bỏ bỏ. Khnum Khom Sarong, Chu Azizaray, Washington. Mà chạm mặt đồ trụt bình nứt nâng bóng cao trong người Ấm Rích, CDC, bán nội đăng thà, mà hà rích prostate, chìa mà hà rích châm phúc bỏ rõ. Bỏ rõ chẳng lại, ai chua cụ thân ạ, cạt mà hà rích prostate, đòi xa mình cạt ta mùi châm nôn, rùm châm nại bóng cao cụ thân ạ mà hà rích nì. Chỉ bí xế, bỏ rõ ạ mì rích, đàm cầm nát Ấm Rích. Cạt ta chẳng nì, rùm miền, ai dụ cảm thấy chá, bỏ vọt cụ xa miền mà hà rích prostate, nâng phở rốt Ấm Rích, đàm cầm nát Ấm Rích. Dùng tam ông ca sông cung chung ngư mà hà rì Ấm Rích. Cứ miền chất bi sàn cỏ rồi nấy, bàn thái rô khơi, khăn ông chân nam bì phòn phạm buồn. Hạt ca khăn ông chân nam bì phòn phạm bấy, miền bờ rốt chiêng, bì mơn phạm bấy phòn nhé, sạp đào chung ngư mà hà rì prostate. Ông phí ca bình nợt rộng mơ mà hà rì prostate. Cụ bếp bà miền bà sát thà, mình mến cụ cài với chạm mặt đất ai kết tế, dô sạp đôi đôi khỉ. ถ้าการพินิจโรคเมลมาริโปรสเตตอาจสังครุษชีวิตบรอเอาอรุณพอดปีกุธนะบ้านนูลายมีวิธีปีอย่างขนงการฝึกแต่กือวิธีหาทาดิจิตอลเรกตอลเอ็กซัมดีออร์อีหนึ่งวิธีพินิจกับรัศดรเทียมยังชมูโปรสเตตสเปซิฟิกแอนทายจินพีเอสเอลูกวิจัยบันดาลชายบนโฮในกรุงลองบีชรัฐแคลิฟอร์เนียสหรัฐอเมริกามีประสาทาមានមហារីកចរន្តប្រភេទអាចកើតក្នុងខ្លួនមនុស្សក៏ប៉ុន្តែមធ្យោបាយពិនិត្យរកមើលមហារីកគឺតិចតួចណាស់ចំពោះមហារីកប្រូស្តេតវិញគឺមានវិធីសម្រាប់រកសម្រាប់ល្អប្រូស្តេតនេះគឺមានរបៀបដើម្បី screening រកឲ្យតាន់ពេលវេលាបានលាត់ពីគឺទទួលស្គាល់បាទប៉ុន្តែមហារីកខ្លះដល់តែកើតហើយបានធ្វើ screening តាមវាជាបាល់ជាមជ្ឈីអីអីណាប៉ុន្តែខ្ញុំនិយាយមិញ PSA prostate specific antigen គឺយើងអាចរកតើជំងឺនឹងកើតមហារីកវាអត់កើតគឺសំណាងដែរព្រោះយើងកន្លែងហ្នឹងឯងបាទចាប់ពីអាយុ50ទៅនៅសាធារណរដ្ឋនេះគឺស្ដាប់គេគេឲ្យ screen ប្រូមើលពីព្រោះមហារីកប្រូស្តាតហ្នឹងអត់ដូចប្រូស្តាតវិជ្ជាខុសគ្នាហ្នឹងអត់ធ្វើទុកទេបាទរឿងអាមហារីកវាអត់ធ្វើទុកហ្មងបាទពួកវាតូចតែតូចក៏វាលេងយើងដែរបាទតិចមួយក្នុងគឺចាប់ដើមលេងមែនតើហ្មងបាទគឺគេរក PSA level វានៅបើវាមានគឺយើងតាមដានតាមចំនួនរបស់វាបាទតិចឬច្រើនបាទហើយនឹងយើងត្រូវធ្វើទៀតទៅបញ្ជូនទៅអ្នកជំនាញឬក៏យើង order ទៅសម្បត្តិជំនាញនឹងគេចូលផ្ទៃទេបាទលោកវិជ្ជាមន្តិត Robert Gutzenberg នាយកការស្រាវជ្រាវនៅវិទ្យាស្ថានមូត្រសាស្ត្រ Brady សាកលវិទ្យាល័យ Johns Hopkins អាមេរិកមានប្រសាសន៍ថាកម្រិតសារធាតុ PSA កើនឡើងទៅតាមកំណើនអាយុការដែលវាកើនឡើងទៅតាមអាយុតាមជាក់ស្ដែងទៅគឺมันតាក់ទងនឹងមហារីក prostate ទេក៏ប៉ុន្តែវាតាក់ទងនឹងជំងឺដែលគេហៅថា prostate រីកលោកវិជ្ជាមន្តិតបន្តថាលោកគិតថាបុរសគួរតែចាប់ផ្ដើមធ្វើតេស្តរកមើលកម្រិត PSA ចាប់ពីអាយុ40ឆ្នាំទៅគឺអាចធ្វើតេស្ត5ឆ្នាំម្ដងបន្តមក2ឆ្នាំម្ដងឬក៏4 5ឆ្នាំម្ដងហើយប្រសិនណាបើអត្រា PSA កើនឡើងច្រើននោះគឺត្រូវធ្វើតេស្ត1ឆ្នាំម្ដងអំពីរោគសញ្ញាមជ្ឈមណ្ឌលត្រួតពិនិត្យនិងបង្ការជំងឺអាមេរិក CDC បានដឹងថារោគសញ្ញាមានការខុសគ្នារវាងបុរសម្នាក់ទៅបុរសម្នាក់ទៀតបុរសខ្លះមិនមានចែងរោគសញ្ញាអ្វីទាំងអស់ក៏មានរោគសញ្ញាមួយចំនួនដូចជាពិបាកពេលផ្ដាំបត់ជើងតូច
ឬនោមបត់ជើងតូចខ្សោយអាអនោមញឹកញាប់ជាពិសេសនោមពេលយប់ពិបាកមិនដឹងថាអស់ទឹកនោមពីផ្លោកនោមឈឺចុកផ្សាពេលនោមមានឈាមក្នុងទឹកនោមឬឈាមក្នុងទឹកកាមចុកចាប់ខ្នងត្រគាកឬឆ្អឹងត្រគាកឈឺជាប់ឈឺចាប់ពេលបញ្ចេញទឹកកាមលោកស្រីវិជ្ជបណ្ឌិតដូនីកាម៉ូលនិពន្ធនាយកទស្សនាវដ្ដី Women's Health for Life មានប្រសាសន៍ក្នុងបណ្ដាញព័ត៌មាន ABC ថាAll the symptoms are shared by a range of prostate disorders. โรคสัญญาเสียงนุกจะต้องนั่งจมือเนื้อโปรสเตตเชื่อดำนังละอ๋อคือจมือจะต้องโปรสเตตเพี้ยชรานคือเพี้ยบาจีเชื่อดำนังละอ๋อจิตคือการในสกสมานเชี่ยชรานจะต้องนั่งโปรสเตตมันแม้เชี่ยมหาฤทธิ์หายเชื่อดำนังมันละอ๋อวิญนุกคือการในสกสมานเชี่ยชรานจะต้องนั่งโปรสเตตเชี่ยมหาฤทธิ์តើគ្រូពេទ្យព្យាបាលមហារីកប្រូស្តេតបានជាដែរឬទេលោកវិជ្ជបណ្ឌិត Donald Trump នាយកវិទ្យាស្ថានជំងឺមហារីក Roosevelt Park នៅអាមេរិកមានប្រសាសន៍ថាបាទដោយជំងឺមហារីកមួយចំនួនដែរការរកឃើញថាមានមហារីកប្រូស្តេតក្នុងដំណាក់កាលដំបូងគឺប្រកបណាស់គេអាចព្យាបាលបានជាប្រសិនបើដុំពកមហារីកមិនទាន់រីករាលចេញពីក្រពេញប្រូស្តេតទេនោះការព្យាបាលដោយកាំរស្មី radiation therapy ឬក៏វះកាត់ដុំមហារីកចេញនោះមានករណីច្រើនណាស់ដែលមហារីកអាចនឹងជាស្បើយទៅបានលោកស្រីវិជ្ជបណ្ឌិត Donica Moore មានប្រសាសន៍បន្តថា The good news is there's over 2 million American men who are living ជាតំណាងល្អនោះគឺបរិះអាមេរិកកាំងជាង2លានអ្នកដែលរស់នៅជាមួយមហារីកប្រូស្តេតឬរស់រានមានជីវិតក្រោយពីទទួលការព្យាបាលដោយជោគជ័យហើយនោះស្ត្រីដែលជាដៃគូរបស់អ្នកទាំងនោះក៏រស់រានមានជីវិតផងដែរចំពោះការព្យាបាលមហារីកប្រូស្តេតវិញនោះលោកវិជ្ជបណ្ឌិតឆៃប៊ុនហូមានប្រសាសន៍ថាត្រូវវះកាត់ជាបន្ទាន់ខុសគ្នាទៅដល់ពីថាប្រូស្តេតរីកនឹងគឺមិនទាន់ដល់ពេលទៅវះកាត់ទេត្រូវឆ្នាំបាទសម្រាប់ជីវិតមាន2មុខ3ពេទ្យយើងមាន2គ្រប់ធំនឹងសំភឺឈើសបកឈើសឹកឈើផ្កាឈើស្អីអស់ហ្នឹងឯងសំខាន់ណាស់បាទបើអត់ទៅបានស្រួលយើងស្រួលបើមិនបានស្រួលទេសូមគិតទៀតជាបាល់តាមប្រើឆ្នាំឬប្រើឬឈើសឹកឈើយ៉ាងឯងអត់បាត់អាហ្នឹងត្រូវតែបោះកាត់ហើយបើឬ cancer វិញអត់ទុកយូរបានសោះអានេះតែឃើញគឺបោះព្រមនឹងប្រចាំង radiation therapy បាទហើយនឹងបោះទាំងអស់ហ្មងដកចេញទាំងអស់ហ្មងអានេះអត់មានពេលថាចាំថ្ងៃណាទេអត់ទេអាហ្នឹងដូច cancer ទៅទៀតណាតែយើងឃើញតែថា cancer ហើយគឺចាប់ព្យាបាលព្រមគឺមានការបោះកាត់អានឹងមានការធ្វើ radiation ណាសូមរំលឹកថាប្រូស្តេតគឺជាក្រពេញមួយដែលស្ថិតនៅជុំវិញបំពង់បង្ហូរនោមវាស្ថិតនៅខាងក្រោមផ្លោកនោមហើយនឹងនៅចំពីមុខចុងពោះវៀនធំរបស់បុរសខ្ញុំខឹមសរងវិទ្យុអាស៊ីសេរី Washington វិជ្ជបណ្ឌិតឯកទេសមានប្រសាសន៍ថាខណៈដែលគេមិនអាចបង្ការទាំងស្រុងមិនអោយកើតមហារីកប្រូស្តេតនោះគេក៏អាចមានវិធីសម្រាប់កាត់បន្ថយលទ្ធភាពឈានទៅរកគ្រោះថ្នាក់បានដែរលោកវិជ្ជបណ្ឌិតឆៃប៊ុនហូនៅក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកមានប្រសាសន៍ថាជាទូទៅបរិសុទ្ធបំរោះជាផុតណាស់មានជំងឺខ្លះក្នុងខ្លួនយើងនឹងលឺឈាមឬទេស្អីនឹងឯងដូចថាសន្តិកិច្ចរួចពេលអាយុយើងច្រើនទៅមែនពេញវ័យគឺអត់មានបញ្ហាសិតតែលើអាយុច្រើនជាសេះចាប់ពីអាយុ50ទៅបើមានសញ្ញាអីស្អីហើយនឹងគឺយើងទៅជួបគ្រូពេទ្យហើយសួរថាតើមានមធ្យោបាយអីដើម្បីនឹងកិច្ចវិទ្យាគឺដូចខ្ញុំជំរាបមិញគឺថាពីពេលពីពេលឲ្យវាកើតបានដូចជាជំងឺហើយយើងញ៉ាំមិនដូចជាបាត់ថយជាតិខ្លាញ់គឺខ្លាញ់បាទខ្ញុំសើចជ្រៀវទៅខ្លាញ់នឹងទៅតុងនឹងមហារីកទៅតុងឯនឹងច្រើនបាទមហារីកប្រូស្តាតគឺមួយដែរជំងឺហើយដែលខ្លាញ់ពីប្រូតជាតិខ្លះនៅក្នុងពិភពលោកនេះគេអត់ស្អីញ៉ាំខ្លាញ់គេកើតទេមហារីកហ្នឹងបើយកប្រូស្តេតទីខុសគ្នាបាទមហារីកជំងឺហើយជួយមែនតើមកបាត់ថយជាតិខ្លាញ់ខ្ញុំបន្លែប្រឡោះច្រើនឬប្រូស្តេតអាយុយើងច្រើនគឺយើងកើតហ្មងបន្លែប្រឡោះសុខខ្មែរយើងពួកអាយុណូបធូគឺញ៉ាំមិនទៅបាទជួយហើយមកចាំមណ្ឌលត្រួតពិនិត្យនិងបង្ការជំងឺអាមេរិក CDC បានឲ្យដឹងថាដើម្បីបង្ការមហារីកប្រូស្តេតនោះគឺបុរសត្រូវតែធ្វើតេស្តពិនិត្យប្រូស្តេត Prostate exam ចំពោះលោកវេជ្ជបណ្ឌិត Duredo Brooks ប្រធានផ្នែកមហារីកប្រូស្តេតនិងមហារីកពោះវៀនធំនៃសង្គមជំងឺមហារីកអាមេរិកមានប្រសាសន៍ថាការដែលអាចថាជាការប្រសើរចំពោះបុរសនោះគឺប្រហែលជាឧបសគ្គឈ្មោះ finasteride ឬ proscar ឡា
ដែលបានបង្ហាញឲ្យឃើញថាអាចកាត់បន្ថយលទ្ធភាពឈានទៅរកគ្រោះថ្នាក់កើតមហារីកប្រូស្តេតលោកវិជ្ជាបណ្ឌិតប្រុកសបន្តថាបរិភពបីយល់ថាអូស្ទកទាំងនេះមិនមែនសម្រាប់បញ្ជាគ្រោះថ្នាក់ទាំងស្រុងនោះទេក៏ប៉ុន្តែប្រសិនបើបរិភពម្នាក់បារម្ភអំពីខ្លួនជាគ្រោះថ្នាក់កើតមហារីកប្រូស្តេតពេលនោះបរិភពនោះក៏ត្រូវតែដឹងថាមានអូស្ទមួយចំនួនមានប្រសិទ្ធភាព ក្នុងការកាត់បន្ថយលទ្ធភាពគ្រោះថ្នាក់នោះដែរបច្ចុប្បន្ន នេះអង្គការសង្គមជំងឺមហារីកអាមេរិកបានស្នើឲ្យវិជ្ជាបណ្ឌិតធ្វើតេស្តឈាមរកមើលកម្រិតសារធាតុ prostate specific antigen PSA និងធ្វើការពិនិត្យផ្ទាល់ហៅថា digital rectal exam DRE មួយឆ្នាំម្ដងចំពោះអតិថិជនរបស់ខ្លួនដែលមានអាយុ 50 ឆ្នាំឡើងទៅចំពោះបុរសដែលស្ថិតក្នុងក្រុមគ្រោះថ្នាក់ហើយដែលរួមមាន បុរសជនជាតិស្បែកខ្មៅនិងបុរសដែលមានខ្សែលោហិតញាតិសន្តានជិតមានឪពុកបងប្អូនប្រុសឬកូនប្រុសធ្លាប់កើតមហារីកប្រូស្តេតមុនអាយុ 65ឆ្នាំនោះគឺត្រូវចាប់ផ្ដើមធ្វើតេស្តពីអាយុ43ឆ្នាំចំពោះបុរសដែលស្ថិតក្នុងក្រុមគ្រោះថ្នាក់ខ្លាំងដែលមានញាតិសន្តានបីបួននាក់កើតមហារីកប្រូស្តេតពេលអាយុនៅក្មេងនោះវិញអង្គការសង្គមជំងឺមហារីកអាមេរិកស្នើឲ្យចាប់ផ្ដើមធ្វើតេស្តនៅពេលអាយុ40ឆ្នាំលោកវិជ្ជាបណ្ឌិត ហឺបឺតលីផលប្រធានផ្នែកមុតរសាសនិងជាសាស្ត្រាចារ្យមហាវិទ្យាល័យប៉េតនាសាកលវិទ្យាល័យញូវយ៉កមានប្រសាសន៍ថាជាសំខាន់គឺគ្មានច្បាប់វិន័យណាដែលនៅនឹងថ្កល់ដូចជានៅថ្មនោះឡើយគឺបរិសុទ្ធទាំងអស់ត្រូវពិគ្រោះជាមួយគ្រូពេទ្យអំពីពេលណារយៈពេលប៉ុន្មានត្រូវធ្វើតេស្តហើយបើក្នុងករណីសង្ស័យថាមានមហារីកនោះអ្នកជំងឺត្រូវពិភាក្សាដោយចំហអំពីវិធីព្យាបាល លោកវិជ្ជាបណ្ឌិតមីកលស្មីតបានសរសេរក្នុងឯកសារវប្បមេដិសិនថារបបអាហារនិងរបៀបរស់នៅទុយមួយមិនសកម្មមិនស្វាហាប់ផងដែរដែលអាចជាកត្តានាំឈានទៅកើតមហារីកប្រូស្តេតលោកថារបបអាហារដែលមានខ្លាញ់ច្រើនអាចបង្កើនគ្រោះថ្នាក់ហើយនៅប្រទេសដែលនិយមបរិភោគសាច់និងអាហារផលិតពីទឹកដោះបុរសច្រើនកើតមហារីកប្រូស្តេត វិជ្ជាបណ្ឌិតមីកលស្មីតបន្តថារបបអាហារមានដូចជាបន្លែដូចជាផ្កាខាត់ណាប្រូកូលីសណ្តែកបារាំងឬភីផ្លែឈើនិងគ្រាប់ធញ្ញជាតិអាចបន្ថយគ្រោះថ្នាក់កើតមហារីកប្រូស្តេតអាហារនាំសុខភាពល្អនានាដូចជានំប៉័ងធញ្ញជាតិបាយបបរប៉ាស្តានិងសណ្តែកក៏ល្អដែរទន្ទឹមនឹងនេះ បរិភោគអាចកាត់បន្ថយគ្រោះថ្នាក់កើតមហារីកប្រូស្តេតដោយធ្វើការហាត់ប្រាណទៀងទាត់និងរក្សាទម្ងន់ឲ្យនៅធម្មតាកុំឲ្យធាត់លើពីនេះទៀតសារធាតុហៅថា antioxidant អាចជួយបង្ការកុំឲ្យខូចកោសិកាពន្ធុឬទំនប់ពូជហើយជាលទ្ធផលក៏អាចបន្ថយគ្រោះថ្នាក់មហារីកប្រូស្តេតដោយឡែកសារធាតុ lycopene ជា antioxidant មួយប្រភេទក៏ជាប់ទាក់ទងនឹងការកាត់បន្ថយគ្រោះថ្នាក់កើតមហារីកនោះដែរ តាមបញ្ហាដែលបរិភពប្រព្រឹត្តស្នេហាផ្លូវភេទញឹកញាប់អាចនាំឈានដល់ការមហារីកប្រូស្តេតដែរឬទេតបនឹងសំណួរនេះលោកវិជ្ជាបណ្ឌិតឆៃប៊ុនហូមានប្រសាសន៍ថាមិនមានតកតងគ្នាទេតាមមានសោះបាទចូលឲ្យដឹងអត់មានយឹកដីច្រើនយឹកដីសិញអត់ដឹងទៅដូចសង់លោកអីអត់មានតកតងរឿងនឹងយឹកដីសោះអត់ដឹងសោះឬក៏ដឹងច្រើនដឹងតែដូចថាគេវាអាចធូរស្រាលទេអត់មានតកតងរឿងនឹងទេបាទការសិក្សាខ្លះបានឲ្យដឹងថាមហារីកប្រូស្តេត វាដុះដាលដោយសារអ័រម៉ូនម្យ៉ាងរបស់បុរសហៅថាតេស្តូស្តេរ៉ុនចេញពីពងស្វះមនុស្សប្រុសកាលណាមានបរិមាណតេស្តូស្តេរ៉ុនក្នុងឈាមច្រើនវាបង្កឲ្យមានចំណង់ផ្លូវភេទច្រើនលោកវិជ្ជាបណ្ឌិតដូណាល់ត្រុមនាយកវិទ្យាស្ថានមហារីករ៉ូសវែលផកមានប្រសាសន៍ថាតេស្តូស្តេរ៉ុនសីមស៍ទូបីណេសសេសារីបាត់ក្លៀរលីណតសេសតូស្តេរ៉ុនហាក់ដូចជាកត្តាតម្រូវចំពោះមហារីកប្រូស្តេត ក៏ប៉ុន្តែច្បាស់ណាស់ថាកត្តានេះមិនគ្រប់គ្រាន់ក្នុងការបង្កឲ្យកើតមហារីកប្រូស្តេតនោះទេព្រោះថាបុរសរាល់រូបបុរសដែលមានសុខភាពល្អធម្មតាមានបរិមាណ ក៏ប៉ុន្តែមិនទាន់មានទិន្នន័យណាបង្ហាញឲ្យឃើញច្បាស់ថាเทสโทสเตอโรนជាមូលហេតុផ្ទាល់នៃមហារីកប្រូស្តេតនោះទេ
testosterone is a direct cause of prostate cancer. សូមរំលឹកថា prostate គឺជាក្រពេញមួយដែលស្ថិតនៅជុំវិញបំពង់បហូរនោមវាស្ថិតនៅខាងក្រោមផ្លុំនោមហើយនឹងនៅចុងពីមុខចុងពោះវៀនធំរបស់បរិសុទ្ធខ្ញុំឃឹមសរងវិទ្យុអាស៊ីសេរី Washington ទទួលបានវីដេអូថ្មីៗវិធីចូលរួមក្រុមគឺសូមចុច link ខាងក្រោមវីដេអូនេះ